ួចអាខួចអាអត់និយាយចឹងអាដាក់មួយក្រជាប់មាត់ហើយអឺអញយំមិញអាមើអញយំមិញអញហាត់អាបាត់ដុកស៊ីនោះអាដាក់អាបាត់ដុកស៊ីហ្នឹងអញហាត់រមយំមិញរមមកយប់អត់ចេះសោះអាអូយអាអត់ណាអូយអត់ណាមិនបើអត់ណាហើយចេះរមហ្នឹងអាចុះហើយចេះអត់ចុះអញចេះហើយចេះមែនអើអើហើយចេះអាលីណែឈរមកខ້ອຍឲ្យអាខួចរមសិនចាំរមម្ដងម្នាក់អាឲ្យអាមីក្រូហោះភ្លេងហាហោះរមនេះនេះវ៉ានេះចេះមែនណាអីផ្អែមឆាប់ជាប់មែនម៉ាតួចេះអត់អាតួអាចាហ៎ចេះអាចាបាត់នឹងអត់ចេះអានេះអាយនិយាយប្រុសមកអាឡៃចាប់ខ្ទើយអាតួអីគេអាឡៃសាររួមបាត់នឹងមួយមើអានឹងវាស្រីទេវាដោភេទអីហាភ្លេងវ៉ានេះដើរចូលរុនហ្នឹងអានេះរួមដើរចូលរុនមិនទេលាខោអីគេអាអីគេអាហ្នឹងអីគេអាហ្នឹងក្បាច់មកអញចង់មើលអាលីនរួមដងអាលីនរួមតាលីនអាលីនដកតាផ្ទិញរួមមកអញចង់ចេះអាហោភ្លេងអាណែរំទាំងអស់គ្នាមកគ្រូអត់ទាន់មកហងរំមកអារួអារួមកសួរគេសួរណាចាំបាត់ឯងរំទៀតសួរណាគេអញសួរពូហែងហ្នឹងអញមិនដឹងថាអញពេញកមុំនៅនេះអញហៀនមួយពូហែងនេះអញអត់ដឹងដែរម៉ែអញថាអញទាន់ពេញឡើយសួរវាសួរឯងថាឯងមិនស្អីស្អីឲ្យវាឆ្លើយវាស្អីពេញកមុំអាយុម៉ាន់មីតងៅម៉ានេះហាអេលឺអញសួរអត់ហាពេញកមុំអាយុម៉ាន់អាយុ16អាយុ16ពេញយ៉ាងម៉មកអេមើលឈប់មីតួមកលាបក្រែមឲ្យអីហ្អាយមានក្រែមទៀតអឺអញមករៀនដល់មានភៅរៀនទេអាលីនមកតាគេម៉ៃអញមកអាលីនកតាបាលីនឯងហេអញមានមកតាគេគ្រូមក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 អីអញគាត់ប្រមាណក្អីមកចឹងកូនកូនហាហើយមកដល់សាលាហើយតប់ក្អីមិនប្រាប់រៀបចំដើម្បីសិក្សាឲ្យមកអង្គុយនំនេះរួមអត់ល្អណាសូមតលោកគ្រូអេជំរាបសួរលោកគ្រូអូខេជំរាបសួរលោកគ្រូចូលរៀនអរគុណលោកគ្រូល្អហើយកូនកូនរត់ដេរបងណាអរគុណលោកគ្រូអីកូនឯងចេះយកក្អីមកអង្គុយខ្លួនឯងឲ្យគ្រូឈោទៅខ្ញុំមិនទេមិនយូរយូរក្អីឲ្យឥឡូវលោកគ្រូឯងអង្គុយសើចឈោវិញបើថាលោកគ្រូអង្គុយចឹងហើយយើងមានកំណត់ណា
កូនចែនកូនឯងធំជាងគេប្រហែលអ្នកក្រោយហ្នឹងខ្ញុំនាំអាទូចទូចហ្នឹងលេងផ្ដេសផ្ដាសលឺនៅចាពេលគ្រូនិយាយស្ដាប់គ្រូចាលឺនៅចាតែគ្រូវ៉ៃគ្រូស្ដីថាគ្រូកាចតែក៏ប៉ុន្តែបើកូនឯងនៅរឹងនៅច្រឡើមអញ្ចឹងវាអត់ល្អមែនមែនជួយកូនល្អទេហើយកូនឯងបែបែមែនណាកូនមកអង្គុយអត់ចាំមកគ្រូចាបានអើចាចៃមកដឹងអ្នកគ្រូសុំតែឈឺនោមអត់ទាន់បានរៀននោមអាងោនេះហ៎ទៅអេអើអាហ្នឹងមួយជាងគេជាងឯងមកឥឡូវគ្រូនឹងប្រាប់នឹងបង្ហាត់បង្ហាញបង្រៀនកូនណាម៉ោងនេះគឺជាម៉ោងសិល្បៈចាហើយគ្រូស្ដាប់មើលពូគ្រូមើលពីក្រៅថ្នាក់មិញឃើញកូនឯងទាំងអស់គ្នានឹងរាំបត់អីគេបាត់នឹងវាអត់ល្អទេលើនៅបាទបត់ហ្នឹងមិនមែនជាចង្វាក់ប្រពៃណីខ្មែរមិនជាចង្វាក់របស់ខ្មែរទេរបស់បរទេសអញ្ចឹងកុំងក់គ្នាលេងសប្បាយពេកលឺនៅបាទអញ្ចឹងខ្ញុំហើយអាក្មេងៗទុយវាដឹងអីទេដូនអាណាចាក់ធុងបាសហ្នឹងឯងទៀះចិត្តកិលលើឯងទៀះចិត្តគ្រូគេចាក់គ្រូចង់ឲ្យកូនកូនគេចាក់អាម៉ៅមិត្តភក្តិខ្ញុំវាចាក់រហូតហ្នឹងគ្រូចង់ឲ្យកូនកូនបើចង់រួមកូនណាមានចង្វាក់ប្រពៃណីខ្មែរច្រើនណាស់កូនយល់នៅចាមានរំពងរំក្បាច់សារវ៉ាន់ឡាំលាវចូលកពឹសវាច្រើនមើលមើលអាអូនពីអ្នកក្រោយហើយអូនឯងចេះរំពងអត់ទេរំពងអើចេះតាហើយមើលអូនឯងឡើងមករំពងឲ្យគូមើលទីមើលខ្ញុំមកពីអ្នកហ៎ហែងហ្នឹងណ៎ចាញ់មករំស្រួលមកកុំកុំនៅចាញ់ច្រងម៉ោងគ្រូបង្រៀនកូនត្រូវស្ដាប់គ្រូកុំកុំលេងសើចច្រើនខ្ញុំណ៎ទេហ៎ទៅរាំមើលរនោផ្កាចូលឆ្នាំភូមិខ្ញុំហេរាំក្បាច់អានេះចូលឯងប្រាប់អត់ភ្លេងសុំភ្លេងភ្លេងភ្លេងលោកគ្រូសុំភ្លេងតិចណាទៅភ្លេងភ្លេងទៅហេបាយអាបានងៀមបាយឯងចេះឬមិនក៏ធ្វើមិនចេះអត់ចេះហ្មងគូរំវងគឺមានចង្វាក់ធ្វើមកចកេះឡើងគឺទុនផ្លូនហ្នឹងកូនណាណាអឺកូនឯងចេះហើយថាមិនធ្វើមិនចេះប្រយ័ត្នទៅលពតគ្រូអត់ចេះទេអាចិនវាចេះខ្ញុំអត់ចេះហ្មងម៉ែអញប្រហាត់យប់មិញឥឡូវមកអង្គុយវិញចុះអេពេលអ្នកហែងអត់មានបើជើងពាក់អីមករៀនខិកខិកគេដល់ជើងតែពំបាត់ហើយដាច់អស់ហើយមើលគ្រូខំប្រឹងប្រែងបង្ហាត់បង្រៀនកូនកូនហ្នឹងកូនកូនឯងដែរយកចិត្តទៅដាក់ស្ដាប់គ្រូអត់ទេដាប់តាមដែរឥឡូវកូនឯងមកពីផ្ទះមកដល់សាលាហ្នឹងមកផុតពីផ្ទះមែននេះអត់មានតែពុកម្ដាយទេតែគាត់ខំរកលុយរកកាក់ធ្វើស្រែធ្វើស្រូវយកលុយយកកាក់ហ្នឹងឲ្យកូនមករៀនឮអត់ចាអញ្ចឹងមកដល់សាលាហើយត្រូវក្រេតជញ្ជក់យកចំណេះដឹងពីសាលាពីលោកគ្រូអ្នកគ្រូកុំប្រព្រឹត្តអាឡប់ស្អីគេរំញ៉ៃអាញ៉ៃចង្ងេងចង្ងាងហ្នឹងទៅអត់ល្អទេណាលឺនៅចាហើយមករៀនយ៉ាងដែរត្រូវស្ដាប់គ្រូនៅផ្ទះខែនេះរដូវវស្សារដូវធ្លាក់ភ្លៀងត្រូវប្រយ័ត្នប្រយែងយ៉ាត់មូខំយ៉ាត់ដើរមកមើលទឹកជ្រៅជ្រៅគេកុំចុះលេងលឿនទៅលួងងប់បានលោកគ្រូឥឡូវគ្រូឲ្យកូនកូនហ្នឹងមើលក្រូនកូនកូនណាចេះច្រៀងចេះអីចេះកំណាមចេះអីទេកូនខ្ញុំចេះកំណាមកូនឯងណាចេះច្រៀងឥឡូវកូនខួចឡើងសូត្រកំណាមឲ្យលោកគ្រូស្ដាប់បែបមកទៅណោះអឺសូត្រដល់កូនទឹកហូរក្រោមស្ពានស្ពាននៅលើទឹកអឺយប់ថ្ងៃល្ងាចព្រឹកទឹក
នៅដូចទឹកស្ពាននៅដូចស្ពានមានន័យអត់មានន័យអត់វាមកសួរឯងវិញមានន័យអត់បើគ្រូស្ដាប់ទៅវាគ្មានន័យទេក៏ប៉ុន្តែបើសិនជាកូនចេះគ្រូទៅសើកូនឲ្យខំប្រឹងប្រែងសូត្រកំណាវឲ្យបានចងចាំនៅអ្វីដែលអាចចាំបានជាយាមចាំក៏ល្អដែរឥឡូវកូននឹងទៅវិញចុះឥឡូវកូនបន្តទៀតកូនណាចេះច្រៀងចេះកំណាវទៀតនេះហ៎អាកូនមកមកឈរនេះកំណាវស្អីគេចង់ច្រៀងអីគេបាយបាយមកទៅនោះកូនណាអឺមុខស្តៀងគ្រូមុខស្តៀងគ្រូមីអូនឥឡូវខ្លួនឯងចង់ច្រៀងឬចង់សូត្រកំណាវចង់ច្រៀងបទអ្នកបំរើ007អូចង់ច្រៀងបទអ្នកបំរើ007ហ៎មកឈរខាងនេះបាយបាយទៅនោះកូនអាច្រៀងអត់នេះខាងប្រុសមួយទៀតអីគេថែមប្រុសមួយទៀតថែមប្រុសមួយទៀតទេចាថែមប្រុសមួយទៀតណាធ្វើប្រុសអាអន្តតអាងៅមកធ្វើប្រុសហែងអាហ្នឹងស្រីហ្នឹងចឹងហ៎ងាប់ឯងមករៀងហើយបែរមកទៅនោះទៅមកគ្នាឲ្យជ្រោមលេងឲ្យសប្បាយឲ្យសិល្បៈកុំខ្មាស់អៀនលេងតែល្អអើយកពតនឹងយកស្អីចង់ទៅលោកអើយអើយអញលឺអាមួយទេតាចាប់ដើមជិះនឹងកូនទៅទៅណាទៅទៅឲ្យទៅណាទៅទៅណាទៅទៅឲ្យទៅអីទៅទៅណាទៅទៅហើយមានអីអត់ទៅទៅទៅណាទៅទៅប្រាគេរហូតបាប់អ្នកមេសុខប្រកបោះដៃបងរងថ្ងៃអ្នកឈ្នះនៃវិរីទៅសំណៅទៅដៃតែកំរាមពុកម៉ៃបាច់បោកថ្ងៃនឹងឃ្លៀងថ្ងៃទៀតទៀតតែឯងលោកគ្រូខ្លួនឯងទៅចូលដឹងផ្ទះមកហើយទៀតចាំបាយទឹកឲ្យខ្ញុំពេញលាងដៃហឹមដូចស៊ីខ្លួនឯងទៅផ្សារទៅផ្សារទៅមកកាក់ទិញទឹកស្វាយខ្ចីខាងក្របៅក្រត់វិញនេះការងាររងឯងមានប្រយោជន៍អីសោះហ្មងណាមើលមើលមើលមកគេធ្វើធ្វើអីខុសទៀតមើលមើលមើលមកគេធ្វើធ្វើអីខុសទៀតមើលមើលមើលមកគេធ្វើខុសរហូតអេឡាវ៉ាយ៉ាណ້ອຍមានលុយ300ទៅរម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 បងទៅដឹងអូនអូនយោទេទៅដឹងកូនថាហ៎អាបានមកកូនកូនមកអង្គុយមកអង្គុយស្រួលមកហើយចុះពួកអាបងបងនោះពួកអាធំធំនោះមានអីសំដែងលេងជាកលសិល្បៈជាតម្រងបុរាណខ្មែរប្របីនេះខ្មែរអត់ទេលេងជាសាច់រឿង4នាក់ហ៎លេងជាសាច់រឿង4នាក់នោះសាច់រឿងអីគេឥឡូវកូនណាអូកូនណាផ្លិចកូនណាដល់ម៉ោងចេះលេងហើយណាកូនបាទទៅលេងកូនណាកុំលេងតាឆ្ងាយលេងក្នុងបរិវេណសាលាបានហើយនៅតែឆ្ងាយផ្លិចម៉ូតូឡានគេប៉ះគេពីរឺធ្លាក់ទឹកអីអាចគ្រោះថ្នាក់ណាកូនណាចាដល់លេងគាត់ណាលេងគូទៅសម្រាប់ផ្លិចអេបានចេះលេងហើយអត់ទៅហើយណាលេងចាក់កលាបងបងហ៎ហើយយកលុយមកណាលេងណាលេងណាយកលុយមកមើលចាក់កលាបងបងអេមិនអីទេអេយកលុយមកលុយដែលលក់ហើយឈីមានអីគេខ្លាមីងសោចអីឃើញអ្នកលក់ស្អាតមែនមីងមានអីគេខ្លាមីងអីមានអីលក់អត់អូមានច្រើនណាកូនកូនអើយនេះមានញ៉ាំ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 អីអានេះស្អីគេអាហ្នឹងអាហ្នឹងនំនំអីគេអឺអាហ្នឹងនំសម្រាប់ស៊ីយ៉ាហ្នឹងមួយអាហ្នឹងនំអីគេយ៉ាហ្នឹងមួយក្រិចក្រិចដៃអានេះមួយលក់មិនមីងដាច់ដីលក់មិនមីងហ៎អីអេអាអាននេះ200អស់ម៉ាដាច់ដីអត់គិតកំប៉ុងឯងកូនគិតអស់ម៉ាហើយហ្នឹងលក់មិនដាច់ដីលក់មិនដាច់ដីអត់គិតគ្រាប់បីគ្រាប់ពាន់ហើយបីគ្រាប់ពាន់ហ្នឹងម៉ាហ្នឹងអាយយកណាកូនយកណាយកនេះអស់ម៉ា
៏ម៉ានឯងឲ្យនេះជួយអូអានេះ3000 3000អឺជឿសិនមកកូនអានេះអត់មានគ្រោះទេហីចុះអញនៅក្នុងស្រាច់ដីហ៎នឹងអត់ឲ្យហើយណា200ឲ្យហើយណាកាន់ដៃអឺឲ្យហើយកូនណាគេញហើយអីអីអើនេះចាច់ណាយមែនកូនអីខ្ញុំហូបអស់ហើយយកលេងអីអីអានេះអាចនឹងណាចាញ់ហើយណៅណែចាញ់អានេះអស់យកអាហ្នឹងហ៎ញ៉ាំមកអានេះណែកូនកូនចានញ៉ាំងាប់ប៉ាអស់ហលីងបានលួយតាបងខ្ញុំចូលឯងវិញអេកូនកូនដល់មកចូលរៀនណែកូនកូនដល់ឥឡូវរៀបចំកាហើយនៅមើលសម្ភារៈកបោមកតាបរបស់យើងនេះមានសភៅមានអីហ្នឹងហេកូននីឡាមិនអត់មានផងយើងខ្ញុំទៅទីកូនហ្នឹងហាអត់មានសភៅផងមានតែថង់ហើយនឹងតកិលហើយនឹងអានតកអាវស្វាយប៉ិនអត់មានសភៅមកហងបាច់មានឯកូនឥឡូវរៀបចំខ្លួននាំនេះទៅផ្ទះតាបាទគ្រូចាំចាំចាំរៀបលាលោកគ្រូតាមផ្លូវប្រយ័ត្នប្រយែងលឿននៅមើលឡានមើលម៉ូតូឆ្លងខ្នល់ឲ្យស្រួលប្រយ័ត្នខ្លួនណាកូនហើយកំលែងទឹកទៅដល់ផ្ទះជួយធ្វើការពុកម្ដាយខ្ញុំផ្លេចមេរៀនឲ្យគ្រូដល់ឲ្យលឿននៅតាតង2បង3ទាំងឲ្យអូធ្វើម៉េចឥឡូវហ្នឹងហ៎អញឯងអញរត់ទៅណាឥឡូវហ្នឹងឥឡូវកូនឯងចេះម៉េចហែកអោយក៏ហែកគួតហ៎គួតគួតបែហ្នឹងគួតមិនចឹងទេបោអូកូនឯងកូនឃើញអញឯងទៅណាទៅណីចេះទេនេះហែកកូនឯងញ៉ាំអីមកប៉ពុកពុកសួរមកកូនឯងញ៉ាំអីហ៎ញ៉ាំការ៉េមអូយកូនណៃកូនឲ្យអូធ្វើម៉េចទេឡៅហ្នឹងនេះបានអាណាតោណាតោណៃយឡៅហ្នឹងមកឥឡូវកូនណែរៀបចំពុកយកកូនណៃទៅពេទ្យអូយអាមួយនេះទុនខ្លាំងខ្លាំងទៅជាក់ឆ្លាប់មកនេះយ៉ានេះអត់បកទៅលឿនណាចុងអីបាទជូនកូនឯងទៅពេទ្យបើផ្លែតហីជូនតើណាបើខ្ញុំពងកូនណាគួតទាំង2ទាំង3ណានេះហីមិនចឹងគួតពេញតែភូមិពេញតែស្រុកចឹងហាបងមកកូនទៅពេទ្យមកមកជួយទៅតោទុបតិចមកតើទាំងអស់គ្នាតោះហាអូតាលឿណាចេះបងអូតាលឿជួយហៅអាទុបទុបតិចជួយផងជួយទុបអីបើបើក្មេងភូមិខ្ញុំមកគួតពេញហ្នឹងឥឡូវកុំឡាយចុះទៅទៅពេទ្យទៅមកមកតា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 អូយដល់កោនេះខ្ញុំទៅមុតជួយហៅហៅហៅអើមទៅហៅមទៅអូបាទអញ្ចឹងបាទរាល់ថ្ងៃហ្នឹងនៅព្យាបាលជំងឺអ្នកស្រុកអ្នកភូមិពេទ្យតាមជនបទធម្មតាធម្មតាហ្នឹងណាគាត់ថាពេទ្យយើងធ្វើការពេលខ្លះអ្នកជំងឺខ្លះកំងកំងថ្នាក់ហ្មងមកដល់កំងខ្លួនឯង
ហើយធម្មតាឆ្នាំមួយដោះអាវុធមុខពីរអញ្ចឹងលេបត្រូវលេបខុសគឺមានឲ្យគ្រោះថ្នាក់អញ្ចឹងអ្នកជំងឺគួរតែស្ដាប់តាមបញ្ជាក់បញ្ជារបស់ពេទ្យកុំឲ្យពេទ្យឲ្យលេបច្នោះឲ្យលេប10លេបលេបបានតែ5លេបខ្ជិលលែងលេបហើយអាជំងឺហ្នឹងតែកណ្ដាយើងលេបមិនបានគ្រប់ជួយជួយកូនខ្ញុំផងកូនខ្ញុំជួយកូនខ្ញុំផងអូជួយយកទៅក្នុងទៅខ្លះនេះលោកគ្រូខ្ញុំថាមកមកគួយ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 ជួយកូនខ្ញុំផងចុះមិនសារក្មេងក្មេងព្រៀតអញ្ចឹងមកអាលើផងអាក្រុមផងគ្រូខ្ញុំគួយគួយគួយកូនគួយកូនមកមកគួយមកគួយខ្ញុំគ្រូគ្រូខ្ញុំអូអត់ក្មេងក្មេងណាលោកឲ្យលោកនេះបាទនេះណាខ្ញុំគ្រូមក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 ថៃមកថៃខ្ញុំញ៉ាំអានំនៅសាលានឹងលោកគ្រូឯងមើកដៅខ្លួនអូដៅខ្លួនអូកូននាំមកមុនណាហ៎កូននាំមកមុនកូនមកមុនប៉ិននេះមានម៉ាក់អើម៉ាក់នេះនៅអត់មានម៉ាក់អើជួយជួយមើលសិនអីអូជួយញ៉ាំផងហេគ្រូអាទៅមកមុនណានេះមិនបានខ្វៃខ្វៃចឹងគ្រូឯងគ្រូណាស់មកយេគ្រូអត់ដឹងមកឥឡូវគួតពេញភូមិពេញស្រុកទាំងអស់អូបើតាមខ្ញុំមើលប្រហែលជាហូបចំណីអីមិនស្រួលពេលទៅសាលានេះមានលក់ចំណីប្រេះប្រាស់នេះមានហូបអីប្រេះប្រាស់នេះទេខ្ញុំមកហូបអីខ្លះហូបនំហូបអីហ្នឹងកូនឯងមានញ៉ាំអីមិនហាញកូនណាណាគ្រូមិនញុំញុំញុំអូយមើលណែខ្ញុំចង់ប្រាប់ចេះមានករណីហ្នឹងច្រើនដែរហើយណារឿងអានេះលក់របស់ហូបនៅសាលាហ្នឹងណាលក់របស់ខ្លះរបស់ដូចជាគ្មានគុណភាពដូចជាគ្រឿងផ្អាប់គ្រឿងទឹកគ្រឿងផ្លែឈើគ្រឿងអីហ្នឹងណាយើងលក់អីត្រូវគិតពីសុខភាពសិស្សផងខ្ញុំមិនអ្នកលក់ទេខ្ញុំគ្រូយល់ហើយប៉ុន្តែអ្នកលក់នឹងទោះឲ្យយើងជួយមើលថាអូអ្នកលក់នឹងទាំងអស់គ្នាជួយគ្នាបាក់ក្មេងក្មេងហ្នឹងបាក់ដែរគ្រូពេទ្យថាមានអ្នកលក់ខ្លះគាត់ល្អគាត់គិតពីសុខភាពសុខភាពរបស់ក្មេងក្មេងតែមានអ្នកលក់ខ្លះហ្នឹងគាត់ចង់បានចំណេញអារបស់ប្អូនសោះហ្នឹងក៏យកមកលក់តទៀតឲ្យប៉ះពាល់ក្មេងអញ្ចឹងជាពិសេសអាគ្រឿងហូបគ្រឿងកញ្ចប់គ្រឿងកំប៉ុងអីដែលគ្មានអាយហោត្រឹមត្រូវវាអាចប៉ះពាល់ដល់សុខភាពក្មេងបាទសំណូមពរដល់បងប្អូនដែលលក់ឲ្យក្មេងៗហូបនៅសាលាហ្នឹងណាបាទសូមមេត្តាប្រយ័ត្នពីសុខភាពក្មេងផងហ្នឹងហើយសូមផ្ញើទាំងអស់គ្នាបងប្អូនណាកូនគេកូនយើងបងប្អូនឲ្យអនាគតក្មេងតតតយកទៅពេទ្យជាតិក្នុងសារមរចាប់រកមកឆ្កងសូមមេត្តាខ្លះតែទៅទុនផងដែរបាទ